ំរាបសួរបាទអ្នកទាំងអស់គ្នាវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយថ្ងៃនេះសប្ដាហ៍នេះគឺមានរបស់ពិសេសអ្នកទាំងអស់គ្នាគឺថាតាំងតាពិសេសហើយអ្វីដែលអ្នកទាំងអស់គ្នាទៅតឹងរងចាំគឺប៉េះបានដាក់មកហើយប៉ុន្តែមិនមែនចេញប៉េះ22ទេគឺយើងនឹងមកនិយាយពីព័ត៌មាននៃការអាប់ដេតក្នុងថ្ងៃហ្នឹងមានអីគេខ្លះមាន iConnect គឺដឹងតែមានហើយប៉ុន្តែគឺបាល់ស្វាយបាល់ស្វាយក៏នឹងចេញដូចគ្នាដែរអ្នកទាំងអស់គ្នាអញ្ចឹងយើងទៅមើលព័ត៌មានតែម្ដងទៅថាតើថ្ងៃហ្នឹងមានគេខ្លះចូលមកភ្លាមដំបូងនេះគឺ iConnect អត់ថ្ងៃប្រហោះគឺដឹងតែមានហើយអ្នកទាំងអស់គ្នាមិនដែរអត់មានទេលើកនេះគឺមកពី FC Bayern Munich ដែលអ្នកទាំងអស់គ្នាបានគិតច្រើនថាអាចនឹងចេញខ្ញុំក៏គិតថាអាចនឹងចេញហើយចេញមែនប៉ុន្តែសោកស្ដាយត្រង់ខ្សែប្រយុទ្ធមិនមែន Romanic ទេគឺ Elber បន្ទាប់មកគឺមាន PES CAMBODIA ខ្សែការពារជាមួយនឹងអ្នកចាំទីខានល្អ3អ្នកនេះទៅបើនិយាយថាបើដូរកន្លែង Elber ដាក់ Romanic វិញណាគឺកប់ហ្មងប្រអប់ហ្នឹងអ្នកតចាំតបើកទៅប៉ុន្តែខ្ញុំជឿថាគ្នាយើងច្រើនរោមនិចណាគេក៏សឹងតែមានសឹងទាំងអស់គ្នាហីអញ្ចឹងគេដាក់ Elber ម្ដងមកអ្នកតអស់គ្នាស្រឡាញ់មក Backmaker ការពារល្អអូខានអ្នកចាំទីគឺអេមថ្ងៃហ្នឹងបន្ទាប់ពីអាប់ដេតចប់នឹងឃើញអាយកនិចមួយហ្នឹងហើយអាប់ដេតមិនខុសពីសប្ដាហ៍មុនម៉ោង7:01ម៉ោង1ជាងម៉ោង2 2ជាងអីហ្នឹងខ្ទង់ពេកហ្នឹងគឺដឹងតែលេងបានហើយឥឡូវកុំឲ្យអ្នកតនេះមិនទៅសង្ស័យយើងទៅ review សិនហើយយើងនឹងនិយាយពី Elber បន្ថែមទៀតនេះបាទនេះបាទគឺជាអ្នកចាំទីដែលចេញនៅក្នុងថ្ងៃហ្នឹងគឺអូខានអូលីវើខានអ្នកទាំងអស់គ្នាឃើញហើយការចាំទីរបស់គាត់99មិចគាត់ជាប្រភេទ playing style គឺ defensive goalkeeper អ្នកដែលធ្លាប់ប្រើខ្ញុំជឿថាអ្នកទាំងប្រកាសជាស្គាល់ស្នាដៃរបស់គាត់ទេថាគាត់ចាំល្អដល់កម្រិតណាខ្ញុំក៏ដាក់យំទៅអ្នកចាំទីពីតា check ខានកាស៊ីឡាហ្នឹងពួកគាត់សើបប្រហែលគ្នាគ្រាន់គាត់មានចំណុចល្អរៀងខ្លួនដូចជាអូខាននេះខ្ញុំឃើញថាគាត់ល្អបាល់លើក្រោះអីហ្នឹងភាកច្រើនគាត់សែវបានមកពីតា check បាល់សុទ្ធបាល់សែវអីគឺពីតា check ហើយកាស៊ីឡាគាត់សែវក៏បានហើយកាស៊ីឡាគាត់អាចចេញពីទីទៅយកបាល់របស់អូខានគាត់អត់សូវចេញប្រមាណទេអ្នកទាំងអស់គ្នាអូខេនេះគឺជា iConnect 1មកពី Bayern Munich ទៅមួយទៀតគឺខ្សែប្រយុទ្ធតែម្ដង Elber អ្នកដល់ឃើញហើយខ្សែប្រយុទ្ធគឺ97បើសិនជាប៊ូហ៎បាទបូ94ខ្ញុំធប់ដែរលេងប៉ះគេដែរទេគឺគាត់សុទ្ធច្បាស់សុទ្ធខ្លាំងអ្នកទាំងអស់គ្នាឃើញប៉ុណ្្នឹងមែនតែសុទ្ធខ្លាំងហើយលេង goal poacher ទៀតចឹងល្អអ្នកទាំងអស់គ្នាអាចបើកចូលបានបើសិនជាអត់មាន Romanic ឬក៏មានហើយចង់បាន iConnect របស់ Bayern ទៀតគឺអាច Kilo សេរីបានគាត់មួយតោះនេះបានក្លឹមខ្ញុំគិតថាប្រអប់មួយហ្នឹងអ្នកទាំងនេះបើកប្រហែលជាយកអ្នកចាំទីហើយនឹង CB នេះហើយជាមុខសញ្ញារបស់អ្នកបើកតែម្ដងបាទនិយាយពីការលេងរបស់ Beckham Bayer សើថាលេងបានគ្រប់រ៉ូលហើយអ្នកទាំងអស់គ្នា DMS CMS AMS CB OB ហ្នឹងគឺគាត់លេងបានច្រើនមែនតើអញ្ចឹងបើប៊ូសទៀតឡើង99បើអត់ប៊ូស96ក៏សាហាវហើយការពារក៏សាហាវបើចប់ទីចង់សាហាវជាងខ្សែប្រយុទ្ធទៀត Speed ក៏លឿនប៉ះបាក៏អេម Beckham Bayer ដូចអេមដល់គ្នាយើងអេមមែនតើហ្មងណាវ៉ាវអូខេនេះជា iConnect 3ដែលចេញក្នុងថ្ងៃហ្នឹងមិនទាន់ពិសេសទេអ្នកទាំងអស់នេះបើប៉ុណ្្នឹងអស់យើងទៅមើលរបស់ពិសេសរបស់យើងនេះអ្នកទាំងអស់គ្នារបស់ពិសេសរបស់យើងថ្ងៃហ្នឹងគឺបាល់ស្វាយនិយាយមុនហ្មងទៅបាល់ស្វាយមិនមែនចេញថ្ងៃហ្នឹងទេគឺនឹងចេញនៅថ្ងៃច័ន្ទអ្នកទាំងអស់គ្នាថ្ងៃច័ន្ទគេចេញហើយបាល់ស្វាយមានដូចជា Sergio Busquets មាន Immobile មាន Raheem Sterling មាន Alaba មាន Lucas Modric មាន Summer មាន Eriksen មាន Pogba Bonucci Stone ហើយនឹង Schick ក៏ប៉ុន្តែប្រអប់នេះប្រអប់ចាស់ហើយគ្រាន់តែគេយកមកវិញដាក់ឲ្យយើងបើកសារជាថ្មីម្ដងទៀតអ្នកទាំងអស់គ្នាអាហ្នឹងដូចប្រអប់ជំនឿជាតិហ៎ហើយមិនទាន់អស់ទេមានអាហ្នឹងហើយនៅមានមកប្រអប់ទៀតអ្នកទាំងគ្នានឹងភ្ញាក់ផ្អើលតែម្ដងអានេះខ្ញុំអត់ review ទេគ្រាន់តែប្រាប់ថានឹងចេញចាំចិត្តដល់ថ្ងៃគេដាក់អាហ្នឹងមកបានយើងស្រួល review ដោយសារភ្លាមភ្លាមអញ្ចឹងយកអត់មានអី review កលាករទាំងអស់ហ្នឹងទេឥឡូវយើងទៅមើលប្រអប់មួយទៀតសិនប្រអប់មួយទៀតនេះអ្នកទាំងគ្នាប្រអប់មួយទៀតគឺប៊ូមតែម្ដងសាហាវហ្មងគ្នាយើងគឺមានដូចជាចូដែនសានចូអឺលីងហាឡាន់មកដែរអ្នកទាំងអស់គ្នាទន្ទឹងរងចាំនឹងអ្នកខ្លះក៏អត់មានអ្នកខ្លះគាត់មកក្រោយគាត់បានបើកឥឡូវនេះមកហើយ NDD ឡាអូ Davies វ៉ាវលឿន Ansu Fati ក៏លឿន Henderson កីឡាករវ័យក្មេងកាលពីមុនគាត់លេចឥឡូវមកហឹករដូវកាលថ្មីអត់សូវបានលេង Declan Rice ក៏ល្អ Musiala
Fofana គឺ kip scene របស់ខ្ញុំហ្មង Fofana ហ្នឹង Araujo ជាមួយនឹង Zenchenko អ្នកនរគ្នាបើមិនបើកទៀតគឺចប់ហើយបញ្ជាក់ម្ដងហើយម្ដងទៀតអាហ្នឹងចេញថ្ងៃច័ន្ទហើយបើកសេរីយំទៅឲ្យតែមានកាក់មាសគឺបើកទៅមានកាក់មាសគឺបើកតែម្ដងហើយសួរថាមិនយោទៀតហើយបើអត់មិញហ្នឹងមុនហ្នឹងខ្ញុំគិតថាអ្នកនរបាច់បើកក៏បានដែរបើបើកយកមកបើកគ្នាបើអត់ទាន់មានហាឡានទេខ្ញុំរីខមិនឲ្យអ្នកនរគ្នាយក Fofana យក Fati យក Davis យក NDD យក Declan Rice យក Sancho យកអីទៅយំទៅយកទាំងអស់ហ្មងមកប្រអប់ហ្នឹងបើកមួយណាយកមួយហ្នឹងទៅវាសាហាវក្រៃលែងអ្នកនរគ្នាអញ្ចឹងខ្ញុំនឹង review កីឡាករទាំងអស់ហ្នឹងនៅវីដេអូក្រោយមួយទៀតខ្ញុំនឹង review ដោយសារឥឡូវ file ភ្លាមភ្លាមអញ្ចឹងវាអត់ទាន់មានឲ្យយើង review ទេគ្រាន់ថាប្រាប់អ្នកនរគ្នានឹងចេញហើយថ្ងៃហ្នឹងយើងមើលអាចទុកខ្លះទៅកាក់មាសយើងហើយចាំបន្តថ្ងៃច័ន្ទចេញមកដាក់ទៀតអរគុណច្រើនអ្នកនរគ្នាវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងគឺប៉ុណ្ណឹងជួបគ្នាសាជាថ្មីហើយសង្ឃឹមថាអ្នកនរគ្នានឹងរីករាយជាមួយនឹងការ update ហើយ complete ចុច subscribe channel YouTube PES CAMBODIA ម្នាក់មួយផងโอเคอ๋อคุณจำเรียบเลี้ยจำจูบคณีวิดีโอกร่อย